អតីតនាយករដ្ឋមន្ត្រីជប៉ុនជំរុញសហរដ្ឋអាមេរិកនិងជប៉ុនបង្ហាញការតាំងចិត្តការពីតៃវ៉ាន់ពេលត្រូវបានវិយប្រហាអតីតនាយករដ្ឋមន្ត្រីជប៉ុនលោកតារ៉ូអាសូបាននិយាយថាបរិយាកាសសន្តិសុខកាន់តែតឹងតែងនៅក្នុងច្រកសមុទ្រតៃវ៉ាន់មានន័យថាប្រទេសជប៉ុនសហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតត្រូវបង្ហាញការតាំងចិត្តយ៉ាងមុតមមក្នុងការជួយរួមការពីកោះតៃវ៉ាន់ប្រសិនបើកោះនេះត្រូវបានវិយប្រហាលោកអាសូ អនុប្រធានគណៈបកប្រជាធិបតេយ្យសេរីនិយមដែលកំពុងកាន់អំណាចរបស់ប្រទេសជប៉ុនបាននិយាយនៅក្នុងសន្រកថានៅទីក្រុងតៃប៉េក្នុងអំឡុងពេលទស្សនកិច្ចរយៈពេល3ថ្ងៃទៅកាន់កោះតៃវ៉ាន់ថាអ្វីដែលសំខាន់បំផុតនៅពេលនេះគឺការធ្វើឲ្យប្រកាសថាសង្គ្រាមមិនផ្ទុះឡើងនៅក្នុងច្រកសមុទ្រតៃវ៉ាន់ខ្ញុំជឿថានៅពេលនេះជប៉ុនកោះតៃវ៉ាន់សហរដ្ឋអាមេរិកនិងប្រទេសដែលមានភ្នត់គ umn ិតដូចគ្នារៀបចំខ្លួន ដើម្បីจัดវិធីនានាការទប់ស្កាត់សង្គ្រាមហើយនោះជាការតាំងចិត្តប្រយុទ្ធ លោកបានបញ្ថាំថាការបង្រ្កាបយ៉ាងច្បាស់នៅឆន្ទៈក្នុងការការពីកោះតៃវ៉ាន់គឺជាទ្រង់នៃការរៀបរៀងដ៏សំខាន់លោកមិនហៅប្រតិជនថាជាអ្នកឆ្លៀនពីនោះទេប៉ុន្តែបាននិយាយថាវាមានសារៈសំខាន់ណាស់សម្រាប់ប្រទេសជប៉ុនក្នុងនាមជាប្រទេសជិតខាងតៃវ៉ាន់និងប្រទេសដទៃទៀតដែលរក្សាសម្ដាប់ធ្នាប់អន្តរជាតិក្នុងការផ្សះផ្សាទៅកាន់ប្រតិជននិងសហគមន៍អន្តរជាតិផ្សេងទៀតថ្លែងនៅចំពោះមុខលោកអសុខនៅក្នុងវេទិកាដដាននោះប្រធាននាយក ប Đài Taiwan លោកស្រីសៃអ៊ីនវេនបាននិយាយថារដ្ឋាភិបាលរបស់លោកស្រីបានបដិញ្ញាចិត្តក្នុងការធ្វើឲ្យប្រសាឡើងលើការកាពីរបស់ខ្លួនហើយមិនទទួលយកការគ្រប់គ្រងពីដៃគូសន្តិសុខរបស់ខ្លួននោះទេលោកស្រីបានបន្តថាគណៈពេលដែលយើងមិនស្ way រកការប្រជុំមុខដាក់គ្នាផ្នែកយោធាហើយតែមានសង្ឃឹមសម្រាប់ការរួបរวมដោយសន្តិភាពស្ថិរភាពនិងមានផលប្រយោជន៍ជាមួយប្រតិជនខាងរបស់យើងប៉ុន្តែ Taiwan តែងតែត្រៀមខ្លួនដើម្បី ពីការភិលទ្ធិប្រជាធិបតេយ្យនឹងរបៀបរស់នៅរបស់យើងលោកអសុ គឺជាមន្ត្រីនយោបាយជាន់ខ្ពស់បំផុតរបស់ជប៉ុនដែលបានបំពេញទស្សនកិច្ចនៅតៃវ៉ាន់តាំងពីឆ្នាំ1972មកម្លេះនៅឆ្នាំ2021ក្នុងនាមជាឧបនាយករដ្ឋមន្ត្រីលោកអាស៊ូបានហៅការឆ្លៀនពៀនដាក់ឯកការមានឡើងណាមួយលើតៃវ៉ាន់ពីសํานักប្រតិភូជនថាជាការគម្រាមកំហែងដល់ការរស់រានមានជីវិតរបស់ជប៉ុនហើយថាប្រទេសជប៉ុននិងសហរដ្ឋអាមេរិកនិងកាពីតៃវ៉ាន់រួមគ្នាប្រសិនបើមានហេតុការណ៍នេះកើតឡើង ការអត្ថាធិប្បាយទាំងនោះបានធ្វើឲ្យប្រទេសជិនខឹងសម្បារជាខ្លាំងដោយអះអាងថាការលើកឡើងនេះបានធ្វើឲ្យប៉ះពាល់ដល់មូលដ្ឋាននយោបាយនៃទំនាក់ទំនងជិនជប៉ុនគូបញ្ជាក់ថាប្រទេសជិនមិនដាច់ចរន្តចោលការប្រាស្រ័យប្រទាក់កម្លាំងយោធាដើម្បីបង្រួបបង្រួមកសប្រជាធិបតេយ្យតៃវ៉ាន់ជាមួយជិនដីគោកនោះទេជំហរនេះ បានក្លាយជាប្រភពនៃភាពតានតឹងនៅអាស៊ីខាងកើតហើយបានរួមចំណែកដល់ការសម្ដែងចិត្តរបស់ប្រទេសជប៉ុនដើម្បីបង្កើនការចំណាយលើវិស័យការពិជាតិរបស់ខ្លួន